នុស្សភាគច្រើនណាដែលចេះអន់ចិត្តចេះខូចចិត្តអន់ចិត្តមានន័យថាចិត្តហ្នឹងវាអន់តើចិត្តអន់វាលក់មិនសូវបានថ្លៃទេខូចចិត្តមានន័យថាចិត្តហ្នឹងវាខូចព្រោះការលែងកើតដែរតោះកុំឲ្យអន់យូរពេកបើខូចហ្នឹងឆាប់ជួសជឿឡើងវិញបើមិនចឹងទេចិត្តរបស់យើងហ្នឹងវាខ្លាយទៅជារបស់អត់បានការហើយមិនមែនត្រឹមតែរបស់អត់បានការទេវាអាចធ្វើឲ្យកើតទុក្ខដល់ម្ចាស់ខ្លួនចិត្តនៃយើងទាំងអស់គ្នាមិនភ្លេចបានមិនភ្លេចទៅរឿងដែលកន្លងផុតទៅហ្នឹងឧទាហរណ៍ថាគេថាគេស្ដីឲ្យបន្តិចបន្តួចអញ្ចឹងតើហើយបើមនុស្សល្ងងវិញយកអាពាក្យសម្ដីរបស់គេហ្នឹងមកដុតចិត្តខ្លួនឯងមួយខែពីរខែមួយអាទិត្យមិនបាត់ទេតាមពិតទៅពាក្យសម្ដីហ្នឹងវាហោះហើរចូលក្នុងអាកាសបាត់ហើយប៉ុន្តែមនុស្សល្ងងហ្នឹងបកកើតទុកបន្ថែមកូនចៅទុកនឹងបន្តនឹកឃើញមានណាក្តៅពេលនឹងនឹកឃើញពេលណាក្តៅពេលនឹងរឿងណាមិនពេញចិត្តកើតឡើងមានស្មារតីពិចារណាភ្លាមថាធម្មតារឿងក្នុងលោកនេះវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនបានដូចចិត្តវាមានពេលខ្លះគេធ្វើត្រូវចិត្តយើងវាមានពេលខ្លះគេធ្វើមិនត្រូវចិត្តយើងមិនមែនមិនឲ្យថាទេបើថាកូនធ្វើខុសឬក៏ថាបុគ្គលិកធ្វើមិនត្រូវប្រាប់ថាប៉ុន្តែកុំឲ្យនិយាយទាំងកំហឹងមួម៉ៅធ្វើការមើងម៉ាត់ចាស់ថានេះខុសអានេះត្រូវធ្វើអញ្ចឹងប៉ុន្តែកុំឲ្យយកភ្លើងទៅបាចដាក់គេហើយមុននឹងក្តៅគេហ្នឹងខ្លួនយើងហ្នឹងជាអ្នកក្តៅសិនហើយអញ្ចឹងអ្នកដែលខឹងយូរហ្នឹងស្មើនឹងដុតខ្លួនឯងយូរដែរអញ្ចឹងអ្នកខឹងហ្នឹងគឺជាមនុស្សល្ងង់ព្រោះដុតខ្លួនឯងឲ្យក្តៅមុននឹងដុតអ្នកដទៃទៀតក្នុងជីវិតហ្នឹងវាតលែមានខន្តីចេះទទួលព្រមខ្លះទៅរឿងណាដែលវាមិនបានដូចចិត្តហ្នឹងហើយប្រឹងកែទៀតទៅវាមិនមែនចេះតែបានដូចចិត្តគ្រប់រឿងទេណាអ្នកធំអ្នកតូចណាក៏មិនបានឬសម្រេចអីដូចប្រាថ្នាគ្រប់បែបយ៉ាងណាអញ្ចឹងតលែមានការអត់ធន់មានមេត្តាផ្សព្វផ្សាយសេចក្តីសុខសេចក្តីស្រឡាញ់ហ្នឹងដល់មនុស្សគ្រប់គ្នាគ្មានពីណាគេចង់ធ្វើខុសទេបានណែវាមានភ្លាត់អញ្ចឹងទៅឬក៏ដោយសារអកសលគ្នាវាល្ងងខ្លៅអញ្ចឹងទៅអញ្ចឹងយើងជួយកែគ្នាដោយទឹកចិត្តល្អទៅវិញទៅហើយមានបញ្ញាទទួលស្គាល់ការពិតនៃជីវិតហ្នឹងថាវាមានល្អក្រក់ល្អខ្លះអាក្រក់ខ្លះអញ្ចឹងទៅយើងស្វែងយល់ការពិតសច្ចធម៌នៃជីវិតអញ្ចឹងយើងអត់សូវពេចអត់សូវកើតទុក្ខទេយើងអត់ប្រឆាំងទេមិនឃើញថាជាធម្មតានៃជីវិតហ្នឹងវាអញ្ចឹងអញ្ចឹងយើងមិនសូវកើតទុក្ខខ្លាំងទេអញ្ចឹងកុំអន់ចិត្តយូរពេកកុំខូចចិត្តយូរពេកតើខូចចិត្តយូរពេកគេបោះចោលហើយមនុស្សហ្នឹងឬបើថាឡានខូចគេឈប់ប្រើបើថាបន្លែវាអន់គេបោះចោលក្នុងធុងសំរាមហ្នឹងអាហ្នឹងមិនសូវជាបានប្រយោជន៍ទេអញ្ចឹងបើអន់ចិត្តក៏អន់ដែរប៉ុន្តែកុំអន់យូរពេកអរគុណច្រើនអ្នកខ្លះជួបឧបសគ្គយំប៉ុន្តែមនុស្សដែលរឹងមាំផ្លូវចិត្តជួបឧបសគ្គគេមានស្មារតីរឹងមាំគេដឹងថាជីវិតហ្នឹងវាមានរឿងអញ្ចឹងវាមានពេលខ្លះរស់ស៊ីខាតវាមានពេលខ្លះរស់ស៊ីយ៉ាងណាញ់វាមានពេលខ្លះគេសរសើរនន្ទាអញ្ចឹងហើយបើមានរឿងមឹងមិនល្អកើតឡើងឧទាហរណ៍ថាត្រូវបាត់បង់ព្រាត់ប្រាសរស់ស៊ីខាតឬក៏មានបញ្ហាគេស្ដីឲ្យអីអញ្ចឹងចាប់ផ្ដើម
ឆែកមើលខ្លួនឯងថាហេខ្លួនឯងហ្នឹងវាខ្វះខាតអីវាមានរឿងអីខ្វះចន្លោះអីសមត្ថភាពមិនទាន់ពេញបរិបូរផ្នែកណាចាប់ផ្ដើមបំពេញទៅហ่ะវាឧបមាដូចជាថាយើងដើរទៅមុខយើងប្រឡាក់ធ្យូងអញ្ចឹងហើយមានគេប្រាប់អញ្ចឹងយើងមានរឿងអីអត់មានរឿងអីទៅខឹងអ្នកប្រាប់ទេយើងមានតែអរគុណអ្នកប្រាប់ទេដែលកុំឲ្យយើងខ្មាស់គេយ៉ាងណាជីវិតហ្នឹងតែកាលណាមានរឿងអញ្ចឹងយើងគិតថាវាជាឱកាសមួយសម្រាប់អភិវឌ្ឍសមត្ថភាពយើងឲ្យបានខ្លាំងជាងមុនទេរឿងរ៉ាវទាំងអស់ហ្នឹងវាជាកម្មចម្ដៅមួយដែលធ្វើឲ្យយើងមើលឃើញពិភពលោកបានខ្ពស់បានឆ្ងាយជាងមុនអញ្ចឹងរឿងរ៉ាវក្នុងជីវិតទាំងអស់បើទោះជារឿងល្អក្តីរឿងមិនល្អក្តីជាពិសេសរឿងមិនល្អជាឱកាសសម្រាប់អភិវឌ្ឍគុណភាពជីវិតយើងសមត្ថភាពជីវិតយើងឲ្យបានខ្ពស់ជាងមុនអញ្ចឹងត្រូវញញឹមដាក់ឧបសគ្គកុំយំដាក់ឧបសគ្គអ្នកខ្លះទៅជួបរឿងពីមួយចូលមួយរស់ស៊ីខាតផងពុនលែងផងកូនឈឺផងគូថ្នាក់ចរាចរណ៍អីផងឧទាហរណ៍ចាស់ហ្នឹងគេហៅអូយកម្មក្រាស់ដល់ហើយដែលវាមានតែជួបរឿងមិនល្អច្រើនតគ្នាយ៉ាងហ្នឹងបើនិយាយពាក្យថាកម្មប្រែថាអំពើវាមានពីរវាខ្មែរគេចិត្តច្រឡំថាឲ្យតពាកលឺថាកម្មសើខកមែនទេកម្មវាមានកុសលកម្មអំពើល្អនិងអកុសលកម្មអំពើខកបើឧទាហរណ៍ថាអ្នកនឹងធ្លាប់ធ្វើមិនល្អច្រើនធ្លាប់បែកបាក់ជេរបន្តិចដាសាមិនចាំម៉ែចាំឪកັບគេងគេអីចឹងទៅវាផ្ដល់ផលមកវិញវាជន់គ្នាជួបរឿងមិនល្អច្រើនចឹងតែហ្នឹងគេហៅកម្មក្រាស់ប៉ុន្តែវាមានអ្នកកម្មក្រាស់ដោយកុសលក៏មានដែរអូចេះតែសុខចេះចម្រើនរកស៊ីចេះតែបានចេះតែមានជួបមនុស្សក៏ចេះតែល្អអញ្ចឹងកូនក៏ប្រកបដោយធម៌ចាអាហ្នឹងក្រាស់ដោយកុសលអញ្ចឹងតែប្រពៃណាអ្នកឲ្យលទ្ធផលមកយើងគឺអំពើដែលយើងបានធ្វើនឹងឯងជាអ្នកផ្ដល់ផលមកឲ្យយើងអញ្ចឹងបើយើងជួបហើយយើងប្រឹងដោះស្រាយទៅហើយយើងកុំអង្គុយប្រៀបធៀបជាមួយគេថាអើយគេដូចជាធូអញវេទនាម្លេះអីគួរអភ័ព្វម្លេះយើងធ្វើម៉េចឲ្យដូចគ្នាបើយើងសំរិះគល់ហ្នឹងវាខុសគ្នាឧទាហរណ៍ថាយើងដាំដើមស្វាយហើយយើងចង់សង្ឃឹមថាបានផ្លែដូងវាអត់បានទេប៉ុន្តែយើងអាចព្យាយាមដាំផ្លែដូងឥឡូវទៅដើម្បីបានផ្លែដូង4 10ឆ្នាំ4 5ឆ្នាំទៀតយ៉ាងណាបើថាវាជួបរឿងមិនល្អច្រើនក្នុងជីវិតហ្នឹងយូកាគ្នាធ្វើល្អណាស់ប៉ុន្តែជួបតែរឿងអកុសលអញ្ចឹងទៅហើយយូចេះចោតប្រការណោអាខ្ញុំធ្វើល្អណាស់មិនក៏ជួបរឿងមិនល្អវាមិនមែនធ្វើល្អហើយស្រាប់តែបានផលមកមិនល្អអញ្ចឹងឯងអកុសលពីមុនមកវាផ្ដាល់រឿងមិនល្អមកដល់យើងបច្ចុប្បន្នហើយកុសលដែលយើងធ្វើអំពើល្អដែលយើងធ្វើឥឡូវហ្នឹងវាមិនទាន់មានពេលឲ្យផលវាឧបមាដូចជាយើងយកស្រូវទៅព្រោះក្នុងស្រែថ្ងៃហ្នឹងយើងមិនអាចទៅតែច្រូតកាត់ថ្ងៃស្អែកបានវារកពេលវេលាណាមួយវានឹងឲ្យផលហើយអញ្ចឹងផងប្រែងដោះស្រាយនៅតែមានជំនឿនៅតែមានសេចក្តីសង្ឃឹមថាយើងអាចផងប្រែងធ្វើអំពើល្អសាងគុណធម៌ផងប្រែងចាប់ពីថ្ងៃនេះទីយើងនឹងអាចបានលទ្ធផលល្អនៅថ្ងៃអនាគតអញ្ចឹងបើកម្មក្រាស់ក៏ក្រាស់ចុះប៉ុន្តែក្រាស់ដោយកុសលបើក្រាស់ដោយអកុសលពីអតីតឲ្យវាជួបបណ្ដាៗហើយព្រះសាងឲ្យក្រាស់ដោយកុសលបន្តទៅមុខទៀតមានអ្នកខ្លះនឹងចេះតែអូយថាខ្លួនឯងពិបាកស្មុគហើយគ្មានអ្នកយល់ចិត្តគ្មានអ្នកណាផ្ដល់កម្លាំងចិត្តអាត្មាថាជារឿងល្អដែរចំពោះ
អឺអ្នកដែលមានវិបត្តិហ្នឹងអ្នកដែលអាចជួយបានច្រើនជាងគេគឺអ្នកដែលនៅក្បែរខ្លួនហ្នឹងឯងអឺជួនកាលបើឧទាហរណ៍ធម្មតាមានបញ្ហាឆេវឆាវ stress ឬក៏គាត់ធ្លាប់វះធ្លាប់មានបញ្ហាសុខភាពជាងអារម្មណ៍របស់គាត់អត់ហ្នឹងឯងបើឧទាហរណ៍ថាកូនណាមិនដឹងអំពីស្ថានភាពផ្លូវចិត្តរបស់ម្ដាយហើយចេះតាប្រងប្រាវឆុងឆាវចាក់ឲ្យគាត់លូតអាជំងឺផ្លូវចិត្តនឹងធ្ងន់ទៅធ្ងន់ទៅឯងអញ្ចឹងបាននៅក្នុងក្បួនពេទ្យបើមនុស្សម្នាក់ក្នុងគ្រួសារនឹងមានវិបត្តិផ្លូវចិត្តមិនមែនព្យាបាលមនុស្សម្នាក់នឹងឯងត្រូវហៅទាំងអស់គ្នាមកពីគ្រួសារយោបល់ហើយឲ្យទាំងអស់គ្នានឹងជួយព្យាបាលមនុស្សម្នាក់នឹងព្យាបាលទាំងអស់គ្នាគេហៅ family therapyខ្ញុំក៏បានសម្រាប់ធ្លាប់ជួបញោមស្រីដែលគាត់មានបញ្ហាព្រោះគាត់ទទួលរងអាសម្ពាធផ្លូវចិត្តនឹងច្រើនមកហើយក្នុងជីវិតរបស់គាត់តាំងពីគ្រួសារស្វាមីរឿងរ៉ាវអីចឹងគាត់ stress ហ่ะហើយអ្នកដែលធ្វើឲ្យគាត់ឆេវឆាវច្រើនគឺកូនរបស់គាត់ហ្នឹងអញ្ចឹងអាត្មាប្រាប់ថាតើកូននឹងមកហើយពិគ្រោះយោបល់ឲ្យកូននឹងស្វែងយល់ពីស្ថានភាពម្ដាយហើយធ្វើម៉េចរៀបចំធ្វើម៉េចឲ្យចិត្តម្ដាយនឹងរឹងប៉ឹងកុំសូវធ្វើឲ្យគាត់ក្ដៅទៀតធ្វើក្ដៅទៀតមានបញ្ហាហើយអ្នកខ្លះទៀតឧទាហរណ៍ថាប្រពន្ធឬក៏ប្ដីមានបញ្ហាស្មុគស្មាញឆេវឆាវមួម៉ៅមិនដឹងខ្លួនប្រុងប្រៅនឹងអាពេលខ្លះរឿងនឹងទូចតាចទេប៉ុន្តែគឺថាឆេះដុំមកហ្មងវាមិនគួរនឹងឆេះសោះទៅជាឆេះបានអញ្ចឹងអ្នកដែលនៅក្បែរនឹងម៉ែដល់ព្យាបាលមិនព្យាបាលតែមនុស្សម្នាក់ហ្នឹងព្យាបាលបើប្រពន្ធមានបញ្ហាទៅព្យាបាលប្តីផងព្យាបាលប្រពន្ធផងគេហៅ couple therapy ព្យាបាលជាលក្ខណៈគ្រួសារឬក៏ជាលក្ខណៈប្តីប្រពន្ធហ្នឹងអឺហើយផឹងផែងស្ដាប់ធម៌ស្ដាប់អាមានពេលធ្វើសមាធិបើ stress នឹងការងារត្រូវកាត់បន្ថយការទូខុសត្រូវការងារនឹងខ្លះអឺថែរក្សាសុខភាពផ្លូវកាយផ្លូវចិត្តរបស់យើងបើមិនចឹងទេជីវិតវាគ្មានរស្មីវាមូមកវាអាប់អួររហូតទៅអឺហើយមានពេលមកវត្តមកវាស្ដាប់ប្រសងទៅជួបពិគ្រោះជាមួយលោកគ្រូពេទ្យអីចឹងទៅអឺហើយអ្នកទាំងអស់គ្នាជុំវិញខ្លួននឹងជួយដូចថារោមិចឲ្យគាត់រីករាយសប្បាយស្រស់នៅក្នុងចិត្តឡើងវិញអាហ្នឹងទើបស្ថានភាពផ្លូវចិត្តរបស់បុគ្គលនឹងបានចម្រើនបើអ្នកនឹងមានបញ្ហាផ្លូវចិត្តហើយអ្នកនៅក្បែរនឹងមិនយល់ចិត្តអុចទៀតអានឹងគ្រោះថ្នាក់ហើយគ្រោះថ្នាក់ខ្លាំងមែនតើដល់អ្នកឈឺនឹងអញ្ចឹងតើយើងអ្នកចិត្តខាងនឹងគួរស្វែងយល់ចិត្តអ្នកដែលនៅក្បែរហើយអ្នកដែលឈឺនឹងមិនមែនបញ្ចេញខ្លួនថាខ្លួនឯងឈឺណាវាបញ្ចេញទៅជាលក្ខណៈមួម៉ៅប្រុងប្រាវចេះតាបញ្ចេញកំហឹងដោយអត់មានហេតុផលវាចេញទៅអញ្ចឹងអានឹងយើងកត់សម្គាល់ថាមនុស្សនឹងមានបញ្ហាអញ្ចឹងយើងត្រូវរៀនស្វែងយល់ថាធ្វើម៉េចដើម្បីជួយមនុស្សនឹងឲ្យផុតអំពីរណ្ដៅសេចក្តីទុក្ខនឹងជួយសង្គ្រោះដោយទឹកចិត្តករុណាអានឹងយើងក៏បានបន់ដែរអនុមោទនា